សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទ Phanny សូមស្វាគមន៍សាជាថ្មីមកកាន់វីដេអូរបស់ខ្ញុំបាទនៅក្នុងថ្ងៃនេះខ្ញុំសូមបង្ហាញជូនអ្នកទាំងអស់គ្នាអំពីរបៀបដំឡើង font អក្សរទាំងខ្មែរក្តីទាំងអង់គ្លេសក្តីនៅលើ computer បានដោយខ្លួនឯងបាទជាឧទាហរណ៍នៅក្នុង Word នេះគឺខ្ញុំសរសេរទៅខ្មែរក៏ប៉ុន្តែដោយសារ font យើងអត់ទាន់បានដំឡើងពេញលេញនោះទេគឺសរសេរដាក់ជើងអត់បានទេបាទដូច្នេះខ្ញុំសូមបង្ហាញជូនអ្នកទាំងអស់គ្នានេះគឺជាចំនួន font របស់ខ្ញុំដែលមាននៅលើ computer របស់ខ្ញុំជាង900បាទគឺថាយើងថា900 font អក្សរទាំងអក្សរខ្មែរទាំងអក្សរអង់គ្លេសគឺនៅជុំគ្នាតែម្ដងគឺខ្ញុំ combine វាទៅជាក្នុង folder តែមួយបាទគឺងាយស្រួលទេដើម្បីយើងអាចដំឡើងបានយើងគ្រាន់តែ select យើងអាចធ្វើការ select មួយហើយយើងធ្វើការ install ក៏បានឬក៏បើយើងត្រូវការដំឡើង font ទាំងអស់នេះចូលទៅក្នុង computer របស់យើងគឺយើងគ្រាន់តែ control A បាទឬក៏យើង select all ហ្នឹងហើយ control A ហ្នឹង control A select ទាំងអស់ហ្នឹងទាំង910 font ហ្នឹងបន្ទាប់មកយើង right click បន្ទាប់មកយើង install បាទបន្ទាប់មកយើងរងចាំវាបាទតាំងពី10 20 30រហូតដល់910 font ចឹងហើយវានឹងដំឡើងដោយ automatic ទៅលើ computer របស់យើងបាទចំពោះអ្នកនរគ្នាដែលគាត់ត្រូវការ font អក្សរខ្មែរហើយនិងអង់គ្លេសអ្នកគាត់គ្រាន់តែ comment នៅខាងក្រោមវីដេអូរបស់ខ្ញុំដើម្បីឲ្យខ្ញុំដឹងថាគាត់ត្រូវការ font នេះខ្ញុំនឹងធ្វើការដាក់ link ដើម្បីឲ្យគាត់អាច download បានបាទ download font ទាំង900នឹងបានដោយខ្លួនឯងចូលទៅក្នុង computer របស់គាត់ហើយគាត់នឹងអាចដំឡើងដូចខ្ញុំបង្ហាញជូននេះបាទគឺងាយស្រួលទេយើងមិនបាច់ទៅជាង computer ឬក៏មិត្តភ័ក្តិដែលយើងឬក៏យើងត្រូវការចំណាយលុយដើម្បីឲ្យគេជួយក្នុងការ install font នោះទេយើងអាចធ្វើការ install បានដោយខ្លួនឯងចំពោះបងប្អូនដែលគាត់មិនទាន់ចេះដំឡើង font នៅលើ computer គាត់អាចទស្សនាវីដេអូរបស់ខ្ញុំពីដើមដល់ចប់ងាយទេបាទគឺធ្វើបែបនេះទៅគឺ font នឹងដំឡើងចូលទៅក្នុង computer របស់យើងដោយជោគជ័យហើយបាទគ្រាន់តែយើងរងចាំយូរបន្តិចពីព្រោះរហូតដល់900 font ឯណោះអញ្ចឹងហើយអូខេយើងរងចាំបន្តិចសិនទៅបាទឥឡូវយើងចូលទៅបើក Word ហើយយើងនឹងសរសេរពាក្យខ្មែរម្ដងទៀតថាតើចេញជើងត្រឹមត្រូវដែរទេបាទអូខេឥឡូវគឺចេញហើយបាទនេះយើងដំឡើង font ពេញលេញហើយគឺវានឹងចេញត្រឹមត្រូវបាទអរគុណច្រើនសម្រាប់ការទស្សនារបស់បងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនទាំងអស់គ្នាត្រូវការ font នេះសូមកុំភ្លេចជួយ comment ខាងក្រោមឲ្យខ្ញុំបានដឹងផងខ្ញុំនឹងរៀបចំជា link download ដល់បងប្អូនទាំងអស់គ្នាដែលគាត់ត្រូវការ font ទាំង900នេះដើម្បីទៅដំឡើងខ្លួនឯងនៅលើ computer ដោយមិនអស់កម្រៃមួយកាក់មួយសេននោះទេហើយងាយស្រួលបានអរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតសូមជម្រាបលា